ចំពោះតែសមាធិទាំងឡាយដតៃនោះតែម្យ៉ាងប៉ុណ្ណោះទេអានាបាណសតិសមាធិក៏កថាគតសម្ដែងទុកដូចគ្នាពាក្យថាមានវត្ថុ16គឺមាន16ឋានតកតងនឹងចតុកៈពួក4ចតុកៈក្នុងបណ្ដាអនុបស្សនា4គឺក្នុងកាយានុបស្សនា1ចតុកៈក្នុងវេទនានុបស្សនា1ចតុកៈក្នុងចិត្តានុបស្សនា1ចតុកៈក្នុងធម្មានុបស្សនា1ចតុកៈពាក្យថាបរិបោដោយអាការទាំងពួងគឺបរិបោដោយអាការទាំងពួងយ៉ាងនេះគឺអត្ថនៃព្រះបាលីកម្មដ្ឋានអត្ថនៃពាក្យរួមឧបមាសំណួរចម្លើយប្រយោជន៍ដូចនេះជាដើមពាក្យថាឧទេសបានដល់ពាក្យអត្ថាធិប្បាយសេចក្តីនៃកម្មដ្ឋានដោយពិសេសបទថាកថាងដោយម្ដេចនេះជាបទបែបផ្ងាអាការដែលសួរហើយពាក្យសួរក្នុងព្រះបាលីនេះប្រព្រឹត្តទៅតកតងជាកថេតកយៈតាបុច្ឆាសួរដើម្បីនឹងធ្វើអង្គឯងព្រោះមិនមែនពាក្យសួរក្នុងអាការដតីលោកអាចារ្យសំដែងសេចក្តីថាពាក្យសួរនេះប្រព្រឹត្តទៅដោយអំណាចការលើកយកមកដោយអាការទាំងពួងដែលផ្សេងគ្នាគ្រប់ប្រការឲ្យឡើងកាន់ទេសនាដល់កំពូលដូច្នេះទើបពោលថាកថនេកមយៈតាបុច្ឆាដូច្នេះសំបីក្នុងពាក្យថាកថាំងពហុលិកតោធ្វើឲ្យច្រើនដូចម្តេចនេះក៏បីនាំបាត់ថាអាណាបាណសតិសមាធិចូលមកជាប់ផងជាកថាំងពហុលិកតោអាណាបាណសតិសមាធិក្នុងបាត់ទាំងឡាយនោះបាត់ថាកថាំងជាពាក្យសួរដោយព្រះបំណងដើម្បីទ្រង់អធិប្បាយអពុស្តានៃការចម្លើយអាណាបាណសតិដោយប្រការផ្សេងផ្សេងបាត់ថាឯសេវៈអ្នកយោមានន័យដូចម្តេចនេះទ្រង់បំណងភ្ជាប់សេចក្តីថាពាក្យថាពហុលិកតោអាណាបាណសតិសមាធិជាការសម្ដែងធម៌ដែលទ្រង់បានសួរហើយយ៉ាងនោះសេចក្តីនោះយ៉ាងណាលោកអាចារ្យបំណងសម្ដែងថាធម្មជាតិជាធម្មជាតិដែលស្ងប់ជាដើមនៃអបណាអាណាបាណសតិនោះក៏បីកាន់យកបានក៏ព្រោះការធ្វើឲ្យកាត់ឡើងនិងការធ្វើឲ្យចម្រើនដែលជាហេតុឲ្យសម្រេចនោះឯងដូច្នេះទើបពោលថាសំបីក្នុងពាក្យថាកថាងពហុលិកតោរូបសមេតមានន័យដូចនេះឯងលោកអាចារ្យកាន់នឹងសម្ដែងអធិប្បាយពាក្យថាភាវិតោដែលតកតងក្នុងពីន័យនោះថាហៅថាភាវនីព្រោះសម្ដៅយកការកាត់ឡើងនិងចម្រើនដោយក្នុងប្រយោគថាមនីលឧបាយីសិក្ដីដតីនៅមានទៀតបដិបទាសម្រាប់សាវកទាំងឡាយកថាគតបានពោលទុកក្នុងប្រការដែលសាវកអ្នកបប្រតិបត្តិទាំងឡាយរបស់កថាគតធ្វើសតិប្បដ្ឋាន4ឲ្យកាត់ឡើងដូច្នេះជាដើមទើបពោលថាបទថាភាវិតោប្រែថាឲ្យកាត់ឡើងឬចម្រើនក្នុងបទទាំងនោះអាណាបាណសតិឈ្មោះថាភាវិតោព្រោះអត្ថថាទៅគឺដល់នៅភាវៈគឺមានប្រកាសបានដល់ធ្វើឲ្យកាត់ឡើងមានន័យថាជាសមាធិដែលក៏បីធ្វើឲ្យបានមករីឯសមាធិដែលកាត់ឡើងហើយបាននៅការស្នេបស្និតហើយក៏ឈ្មោះថាភាវិតោគឺធ្វើឲ្យដល់នៅការស្ទាត់ជំនាញបានហើយមានន័យថាចម្រើនហើយពាក្យថាដែលសម្បយុទ្ធជាមួយសតិកំណត់នៅខ្យល់ដង្ហើមចូលខ្យល់ដង្ហើមចេញមានន័យថាសម្បយុទ្ធជាមួយសតិដែលជាបច្ច័យក្នុងការកំណត់ខ្យល់ដង្ហើមចូលខ្យល់ដង្ហើមចេញគឺប្រព្រឹត្តទៅប្រົບខ្យល់ទាំងនោះព្រមទាំងភាពផ្សេងគ្នាមានវែងខ្លីជាដើមក្នុងអត្ថខណ្ឌដើមដែលថាអាណាបាណសតិសមាធិបានដល់សមាធិសម្បយុទ្ធជាមួយសតិ
ដែលកំណត់ខ្យល់ដង្ហើមចូលនិងខ្យល់ដង្ហើមចេញត្រង់ពោលដល់ភវៈដែលសតិជាបច្ច័យដោយសហតបច្ច័យជាដើមដល់សមាធិដោយពាក្យពោលថាសម្បយុត្តរីឯក្នុងអត្តទី2ដែលជាសមាធិក្នុងអានាបាណសតិឈ្មោះថាអានាបាណណតតិសមាធិដែលត្រង់ពោលក្នុងភវៈដែលសតិជាបច្ច័យដល់ឧបនិស្ស័យបច្ច័យដល់សមាធិពិតហើយសមាសតិដែលសហកតៈដែលឧបចារឈានរមែងជាឧបនិស្ស័យបច្ច័យដល់អបនាសមាធិបាត់ថាពហុលិកតោការធ្វើឲ្យច្រើនគឺឲ្យប្រព្រឹត្តទៅដោយច្រើនដោយបាត់ថាពហុលិកតោនោះត្រង់ត្រាស់ដល់ការសម្រេចនៅវស័យមានអវជនៈវស័យជំនាញក្នុងការនឹកជាដើមបាត់ហើយសមាធិណាព្រះយោគីវិចរធ្វើឲ្យដល់នៅភាពវស័យបានសមាធិនោះឈ្មោះថាត្រូវព្រះយោគីវិចរធ្វើឲ្យប្រព្រឹត្តទៅរឿយរឿយបានព្រោះការយោគីវិចរក៏បីចូលបានគ្រប់ខណៈដែលត្រូវការព្រោះហេតុនោះលោកអាចារ្យទៅពោលថាគឺធ្វើរឿយរឿយដូច្នេះឯវគ្គសាប់ត្រង់ត្រាស់ទុកក្នុងបទថាក្នុងប្រយោគមានយ៉ាងនេះថាសមណៈទី1មាននៅក្នុងធម្មវិន័យនេះតែប៉ុណ្ណោះនឹងថាស្ងាត់ចាកកាមទាំងឡាយហើយដូច្នេះជាដើមក៏ឈ្មោះថាត្រង់ត្រាស់ក្នុងបទទី2ជាដើមផងដែរយ៉ាងណាសំបីឯវគ្គសាប់ត្រង់ត្រាស់ទុកក្នុងវគ្គដំបូងថាសតោជេវៈស្ងប់ផងនេះក៏ឈ្មោះថាត្រង់បានត្រាស់ទុកក្នុងបទទី2ថាបណៃតោជេវៈប្រណិតផងយ៉ាងនោះឯងព្រោះហេតុនោះលោកអាចារ្យទៅពោលថាក៏បីឃើញថាមានការប្រាអាយវស័ព្ទកំណត់ច្បាស់លាស់ក្នុងបទទាំង2ដូចនេះឯងលោកអំណងសំដែងគុណដែលបានដោយការប្រាអាយវស័ព្ទកំណត់ច្បាស់ក្នុងបទទាំង2ទៅពោលថាអយយេដូចនេះជាដើមលោកពោលដល់ឈានដែលមានអសុចនិមិត្តជាអារម្មណ៍ថាអសុចកម្មដ្ឋានពិតហើយឈានដែលមានអសុចនិមិត្តជាអារម្មណ៍លោកហៅថាអសុចកម្មដ្ឋានព្រោះកើតពីការបំពេញសេចក្តីព្យាយាមក្នុងសាកសពអសុចទាំងឡាយនិងព្រោះជាហេតុនៃសេចក្តីសុខពិសេសរបស់ព្រះយោគីដោយពាក្យថាកេវៈឡង់តែម្យ៉ាងនេះលោកហាមអារម្មណ៍ពាក្យថាតកតងនឹងបដិវេធធរគឺតកតងនឹងបដិវេធធរបានដល់ឈានពិតហើយឈានដែលសម្រេចដោយភាវនាពិសេសរមែងទៅដើម្បីចាក់ធ្លុះអារម្មណ៍របស់ខ្លួនឯងនោះហើយព្រះយោគីរមែងចាក់ធ្លុះបានដោយសភាវៈតាមស្តីពិតព្រោះហេតុនោះទើបលោកហៅថាបដិវេកពាក្យថាព្រោះមានអារម្មណ៍គ្រោតគ្រាតគឺមានអារម្មណ៍គួរខ្ពើមរអើមពាក្យថាព្រោះមានអារម្មណ៍ជាបដិគោលគឺព្រោះមានអារម្មណ៍គួររង្គាសពាក្យថាដោយបរិយាយគឺដោយហេតុឬដោយចំណុចដទៃពាក្យថាព្រោះមានអារម្មណ៍ស្ងប់លោកពោលសម្ដៅយកភវៈព្រោះអារម្មណ៍ល្អិតសង្ឃុំតាមលំដាប់ដោយភវៈដែលត្រូវគ្រប់សង្កត់ពិនិត្យដែលត្រូវសង្កេតពិនិត្យធរដែលប្រព្រឹត្តទៅក្នុងអារម្មណ៍ស្ងប់គឺនឹងថ្កល់គឺរមែងនឹងថ្កល់ដោយខ្លួនឯងតែម្យ៉ាងព្រោះហេតុនោះទើបលោកពោលថាជាធម្មជាតិដែលស្ងប់គឺរងាប់រលត់ត្រជាក់ដូច្នេះមានន័យថារលត់ភាពក្តៅក្រហាយទាំងពួងភវៈដែលស្ងប់នៃធម៌ទាំងឡាយដែលមានខ្យល់ដង្ហើមចូលនិងខ្យល់ដង្ហើមចេញជាអារម្មណ៍ព្រោះតែមានអារម្មណ៍ស្ងប់បណ្ឌិតគប្បីសំដែងដោយចតវេកណញ្ញានដែលមានលោកុត្តរធម៌ជាអារម្មណ៍គឺបច្ចវេកណញ្ញានឈ្មោះថាស្ងប់ព្រោះលោកុត្តរធម៌ដែលស្ងប់ជាអារម្មណ៍យ៉ាងណាអានាបាណសតិឈ្មោះថាស្ងប់ព្រោះមានខ្យល់ដង្ហើមដែលស្ងប់គឺល្អិតសង្ឃុំជាអារម្មណ៍ដូច្នោះចប់មហាដីកា
បទថាអសេចៈនកោរីឯក្នុងពាក្យថាអសេចៈនកោសុខោចៈវិហារោធរជាគ្រឿងនៅមិនវកវនិងសុខុមផងនោះមានអត្ថាធិប្បាយថាសេចៈណៈភាពអត់លັດសុខអត់អួតភាពស្អិតល្អួតមិនមានដល់អាណាបណសតិនោះព្រោះហេតុនោះអាណាបណសតិនោះឈ្មោះថាអសេចៈកោគ្មានភាពស្អិតល្មួតដោយបាយស្រលស្រស់ទឹកគឺមិនស្រួយមិនជាប់គ្នាដាច់ចេញពីគ្នាជាក្របក្របមានន័យថាភាពស្ងប់ក្នុងអាណាបណសតិនេះមិនមានជាបរិកម្មឬដោយឧបចារក៏ដោយតែអាណាបណសតិនេះជាធម៌ស្ងប់ផងបណិតផងដោយសភាវៈនៃខ្លួនឯងចាប់តាំងពីអតិសមនីហារៈការផ្ដើមប្រមូលចិត្តធ្វើកម្មដ្ឋានទៅរីឯអាចារ្យឬខ្លះពោលថាបទថាអច្ចៈអសេចៈអ្នកកោមានន័យថាមិនចាំបាច់ផ្សំជាមួយអ្វីដោយវត្ថុដែលមានរសឆ្ងាញ់ដោយខ្លួនឯងបណ្ឌិតក៏បីជ្រាបថាអាណាបាណសតិនេះជាអសេចៈនកៈដូច្នេះឯងទើបជាសុខវិហារផងព្រោះប្រព្រឹត្តទៅដើម្បីកាយិកសុខនិងចេតសុខសេកសុខគ្រប់ខណៈដែលដល់នៅអបណាពាក្យថាដែលកាត់ឡើងមានន័យថាដែលតកតងបានគ្រប់សង្កត់ដែលមិនទាន់បានគ្រប់សង្កត់ពាក្យថាបាបគឺអាក្រក់ពាក្យថាធរដែលជាអកុសលគឺធរដែលកាត់ឡើងអំពីការមិនឆ្លាតពាក្យថាការវិនិច្ឆ័យទៅដោយរហ័សមានន័យថាឲ្យបាត់ទៅគឺគ្រប់សង្កត់បានភ្លាមៗពាក្យថាឲ្យរងាប់ទៅគឺស្ងប់រងាប់ដោយល្អនៃម្យ៉ាងទៀតអ្នកដែលដល់នៅការចម្រើននៅអរិយមគ្គតាមលំដាប់រមែងលះបងបានអធិប្បាយថាឲ្យស្ងប់ស្ងាត់ទៅបានព្រោះអាណាបាណសតិសមាធិជានិខេតភាគិយធរក្នុងព្រះបាលីមានពាក្យសួរថាមានសេចក្តីសង្ខេបថាមានលិខិតទាំងឡាយអាណាបាណសតិសមាធិបកគោលធ្វើឲ្យមានដោយប្រការដូចម្តេចដោយប្រការដូចម្តេចដោយវិធីណាចម្រើនដោយប្រការណាទើបជាធរស្ងប់ផងឲ្យរងាប់ទៅដោយរហ័សផងមហាដេកាឈ្មោះថាអសេចៈនកោរៀបរយព្រោះអត្ថាមិនមានវត្ថុជាគ្រឿងវឹកវរជាហេតុនាំមកនៅធម៌ស្ងប់និងប្រណិតព្រោះមិនមានវត្ថុជាប់ស្អិតទើបឈ្មោះថាមិនវឹកវរព្រោះមិនវឹកវរនោះឯងទើបឈ្មោះថាមិនជាប់ស្អិតល្មូតដែលមិនច្បុកច្បល់ដោយបរិកម្មជាដើមព្រោះហេតុនោះឯងទើបឈ្មោះថាដោយចំពោះម្យ៉ាងទៀតគឺម្យ៉ាងទៀតនោះឯងឈ្មោះថាជាចំណែកមួយផ្សេងគឺមិនសាធារណៈពាក្យទាំងអស់ពោលទុកដើម្បីសម្ដែងភាវៈដែលស្ងប់ដោយភាវៈនៃខ្លួនឯងនេះម្យ៉ាងទៀតហេតុនៃសេចក្ដីស្ងប់ឈ្មោះថាបរិកម្មមានន័យថាតាំងពីចាប់ផ្ដើមកសិណរហូតដល់និមិត្តកើតជាទីបំផុតឈ្មោះថាបរិកម្មអត្ថាធិប្បាយថាក្នុងអាណាបាណសតិនេះមិនមានបរិកម្មដែលដូច្នោះព្រោះថាក្នុងពេលកម្មដ្ឋានមិនស្ងប់មិនប្រណិតព្រោះមិនមានសេចក្ដីត្រេកអរប្រកបស្ដីថាក្នុងអាណាបាណសតិសមាធិភាវៈដែលស្ងប់ដោយឧបចារសមាធិមិនមានសមាធិដតីស្ងប់ទៅបានក៏ព្រោះការប្រះទៅនៃនិវរណធម៌និងការប្រកបក្នុងខណៈនៃឧបចារសមាធិយ៉ាងណាអាណាបាណសតិសមាធិនេះនឹងមានសេចក្តីស្ងប់ដូច្នោះមិនមានប្រកបសេចក្តីថាតែថាសមាធិនេះស្ងប់នឹងប្រណិតតាមសភាពនៃខ្លួនឯងចាប់តាំងពីការចាប់ផ្ដើមប្រមូលពាក្យថាអាចារ្យដូចខ្លះលោកអាចារ្យពោសំដៅយកអាចារ្យដែលនៅឯសំណាក់ឧត្តរវិហារ
ពាក្យថាមិនស្អិតល្មោតអាចារ្យពួកខ្លះពោលថាបានដល់មិនស្អិតល្មោតដោយការច្របល់ចូលគ្នាព្រោះហេតុនោះទើបលោកពោលថាមានឲ្យជាដូច្នេះមានន័យថាដោយវត្ថុដែលមានឲ្យជាពាក្យដែលឆ្ងាញ់គឺគួរប្រាថ្នាពាក្យថាការប្រព្រឹត្តទៅព្រមដើម្បីការបានមកនៅសុខផ្លូវចិត្តក៏បីជ្រាបបានដោយតកតនឹងឈាន3ឈាន4ឬតកតនឹងឈានទាំងអស់គឺរួមទាំងឈានទី5ផងព្រោះឧបេក្ខាក៏មានកតិជាសុខព្រោះភាពជាធម្មជាតិស្ងប់រីឯការប្រព្រឹត្តទៅព្រមដើម្បីបានសុខផ្លូវកាយគឺក៏បីឃើញបានដោយតកតនឹងរូបកាយត្រូវបណិតរូបដែលមានឈានជាសម្បត្តិឋានសម្ពោធហើយតែសេចក្តីនោះនឹងមានបានក្នុងពេលដែលចេញចាក់ឈានហើយរីឯបទថាអតិតតិតខេខណេនេះក៏បីជ្រាបថាជាសមតវិកតិក្នុងអត្ថហេតុប្រែថាព្រោះគ្រប់ខណៈដែលដល់អបណ្ណាពាក្យថាដែលគ្របសង្កត់មិនបានមិនទាន់បានគឺដែលមិនទាន់កំចាត់ចេញចាក់សន្តានរបស់ខ្លួនបានគឺដែលលះបង់មិនទាន់បានដោយឈានពាក្យថាដែលកើតអំពីការមិនឆ្លាតមានន័យថាហៅថាអវិជ្ជាថាការមិនឆ្លាតបានដល់កើតពីអវិជ្ជានោះជាការពិតហើយបាបធម៌ទាំងឡាយមានអវិជ្ជាជាប្រមុខជាប្រធានពាក្យថាខណៈមួយគឺដោយខណៈដែលខ្លួនអបណាអានាបានសមាធិប្រព្រឹត្តទៅនោះឯងក្នុងពាក្យថាឲ្យអន់ដល់ទធានទៅឈ្មោះថាគឺធ្វើឲ្យដល់ទធានដល់ការធ្វើឲ្យវិនិច្ឆ័យទៅពាក្យថាឲ្យអន្តរធាននោះជាការលះបង់បរិយុឋានព្រោះក្នុងទីនេះបំណងយកធ្វើការធ្វើឲ្យអន្តរធានដែលជាទីតាំងទីអាស្រ័យនិឈានព្រោះហេតុនោះទើបលោកពោលថាគឺគ្រប់សង្កត់បានដូច្នេះបទថាវូបសមេតេឲ្យស្ងប់រងាប់បានដល់ចូលទៅស្ងប់ដោយពិសេសឯការចូលទៅស្ងប់បានដោយពិសេសគឺការចូលទៅស្ងប់ដោយល្អនោះឯងព្រោះហេតុនោះទើបលោកអាចារ្យពោលថាចូលទៅស្ងប់បានដោយល្អដូច្នេះសួរថាសមាធិដតីដតីរំលែងធ្វើធម៌ដែលជាបដិពោបដិបៈទាំងឡាយឲ្យរណ្ដោធានទៅឲ្យស្ងប់រងាប់ទៅបានក្នុងខណៈដែលខ្លួនរត់ទៅមែនឬទេបាទដូច្នោះព្រោះហេតុអ្វីទើបត្រង់ត្រាស់ចំពោះសមាធិឲ្យពិសេសយ៉ាងនេះឆ្លើយថាត្រង់ត្រាស់សមាធិឲ្យពិសេសយ៉ាងនេះព្រោះមានការស្ងប់រងាប់វិតកៈផ្សេងផ្សេងតាំងពីចាប់ផ្ដើមប្រការនេះដោយត្រង់តម្រាស់ត្រង់ត្រាស់ទុកថាកប3ចម្រើនអានាបាណសតិដើម្បីកម្ចាត់វិតកៈម្យ៉ាងទៀតអានាបាណសតិកម្មដ្ឋាននេះជាកម្មដ្ឋានសម្រាប់អ្នកមានបញ្ញាខ្លាំងក្លាក្រៃលែងដោយញាណនិងការលះកិលេសរបស់អ្នកដែលខ្ពង់ខ្ពស់ដោយញាណប្រសើរជាងការលះកិលេសរបស់បុគ្គលក្រៅពីនេះដោយការលះកិលេសរបស់ព្រះអយ្យបុគ្គលដែលជាទិដ្ឋិបតៈប្រសើរជាងការលះកិលេសរបស់ព្រះអយ្យបុគ្គលដែលជាសម្មាសទ្ធាវិមុតតេព្រោះដូច្នោះទ្រង់សំដៅយកភាពពិសេសប្រការនោះទើបត្រាស់ថាឲ្យអន្តរធានឲ្យស្ងប់ងប់ទៅដោយរហ័សម្យ៉ាងវិញទៀតមានការប្រកាសនៃនិមិត្តនិងសមាធិនេះប៉ុណ្ណោះដែលអាចពោលថាធ្វើអកុសលទាំងឡាយដល់លាមកដែលកើតឡើងហើយឲ្យអន្តរធានឲ្យស្ងប់រងាប់ទៅដោយរហ័សដែលការប្រកាសនៃអង្គខណៈនោះដោយការដែលភ្លៀងធំខុសរដូវកាលមហាមេឃក្រហមហើយក្របភ្លៀងធ្លាក់មកលើផែនដីក៏បានជាព្រួយទឹកហើយក៏បែកទៅក្នុងខណៈនោះព្រោះហេតុនោះទើបត្រង់ត្រាស់ទុកថាមនីបិខុទាំងឡាយប្រៀបដូចភ្លៀងធំ
ខុសរដូវកាលក្រហមឡើងដូច្នេះជាដើមការចម្រើនឈាននៃព្រះយោគីវិចរក្នុងព្រះសាសនាដោយច្រើនជានិភេកគិយៈប៉ុណ្ណោះមានចំណែកនៃការចាក់ធ្លុះសច្ចៈព្រោះហេតុនោះលោកអាចារ្យទើបពោលថាព្រោះជានិខេពៈភាគិយៈសមាធិរីឯការចម្រើនឈាននៃព្រះពុទ្ធជាម្ចាស់ទាំងឡាយជានិវេខៈភាគិយៈសមាធិតែម្យ៉ាងពិតហើយព្រះសម្មាសម្ពុទ្ធជាម្ចាស់ទាំងឡាយទ្រង់ចម្រើនកម្មដ្ឋាននោះហើយទើបទ្រង់សម្រេចនៅសម្មាសម្ពោធិញ្ញាណសមាធិនេះជាបាតនៃព្រះអរិយមគ្គចម្រើនទៅតាមលំដាប់ហើយក៏រមែងចូលទៅកាន់ភាពជាអរិយមគ្គព្រោះហេតុនោះទើបលោកអាចារ្យពោលថាដល់នៃការចម្រើននៅព្រះអរិយមគ្គតាមលំដាប់ដូច្នេះសេចក្តីនេះនឹងប្រើបានល្អដោយតកតងនឹងវិរិយគានុបស្សនានិរោធានុបស្សនានិងបដិនិសក្គានុបស្សនាលោកអាចារ្យការនឹងសម្ដែងដោយសង្ខេបដើម្បីឲ្យយល់បានងាយនៅក្នុងខ្លឹមសារដែលបានពោលហើយដល់ពុស្តាក្នុងបាត់ក្រោយទើបពោលថារីឯសេចក្តីសង្ខេបក្នុងព្រះបាលីដែលជាសំណួរនេះមានដូចតទៅនេះអត្ថាធិប្បាយថាសេចក្តីរួមកាន់យកតែខ្លឹមសារពាក្យថាខ្លឹមសារនេះបានដល់ខ្លឹមសារដែលត្រង់ត្រាស់ទុកដោយសង្ខេបដោយតាក់ទងនឹងការសួរក្នុងពាក្យថាធ្វើឲ្យកើតបានដោយប្រការដូចម្តេចដូច្នេះជាដើមចប់មហាដីកាអធិប្បាយអធិស័ព្ទក្នុងពាក្យទាំងនោះពាក្យថាអធិភិក្ខវេភិក្ខុប្រែថាមនីភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះព្រោះអធិស័ព្ទក្នុងព្រះបាលីនេះជាស័ព្ទសំដែងដល់សាសនាជាទីកើតនៃបុគ្គលអ្នកធ្វើអបនាសមាធិ